កវីងិនដែលបាននិពន្ធរឿងចៅស្រទោបជែកនេះឬទេវវង្សកុមារនៅគ.ស.1869គឺនៅក្នុងរជ្ជកាលលោកនរោត្តមបានបញ្ជាក់នៅក្នុងអរម្មកថាថាលោកបានស្ដាប់ការនិទានរឿងនេះពីបណ្ឌិតមហាម៉ៅបណ្ឌិតមហាម៉ៅដែលបានអះអាងថាជារឿងដែលមាននៅក្នុងគម្ពីរទុគ៌ានិបាតប៉ុន្តែក្រុមអ្នកស្រាវជ្រាវនៃវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតរករឿងនេះមិនឃើញសោះនៅក្នុងអត្ថកថាជាដកឈ្មោះទុគ៌ានិបាតរីឯដំណើររឿងមានដូចតទៅសិទ្ធិពីរអ្នកគឺសិទ្ធិធននិងសិទ្ធិភុកបានសន្យាគ្នាថានឹងរាប់អានគ្នាអស់មួយជីវិតហើយបើម្នាក់មានកូនប្រុសហើយម្នាក់ទៀតមានកូនស្រីគេនឹងផ្សំផ្គុំគ្នាឲ្យធ្វើជាប្តីប្រពន្ធប៉ុន្តែដោយសិទ្ធិទាំងពីរនេះគ្មានអ្នកណាម្នាក់មានកូនគេក៏ធ្វើការបន់ស្រន់ឲ្យព្រះប្រទានកូនម្នាក់មួយនៅទីបំផុតសិទ្ធិធនបានកូនប្រុសមួយហើយសិទ្ធិភោគបានកូនស្រីមួយដោយសេចក្តីប៉ងប្រាថ្នាសិទ្ធិធនដែលដឹងខ្លួនថាត្រូវខ្សែជីវិតនៅពេលឆាប់ឆាប់ខាងមុខគឺនៅពេលដែលកូនបានអាយុ3ឆ្នាំក៏គិតតែពីចាយទ្រព្យសម្បត្តិធ្វើបុណ្យទានអស់គ្មានសល់ដើម្បីបានទៅរស់នៅដោយសុខសប្បាយនៅក្នុងសុគតិភពមិនយូរប៉ុន្មានសិទ្ធិធនក៏ធ្លាក់ក្រហើយស្លាប់បាត់ទៅដោយសំអាងទៅលើពាក្យសន្យារបស់សិទ្ធិទាំងពីរប្រពន្ធសិទ្ធិធនដែលធ្លាក់ក្រទៅហើយនោះក៏ទៅរកសិទ្ធិភោគប៉ុន្តែបានត្រូវសិទ្ធិភោគវាដំច្រំធាក់យ៉ាងដំណំនៅពេលត្រូវអាប់ទៅផ្ទះវិញប្រពន្ធសិទ្ធិធនក៏ស្លាប់នៅពាក់កណ្ដាលផ្លូវបាត់ទៅកូនសិទ្ធិធនរកប្រាក់ធ្វើបុណ្យខ្មោចម្ដាយមិនបានក៏លក់អស់គេមរតកចុងក្រោយបង្អស់ហើយដោយគ្មានអ្វីសម្រាប់គ្របដណ្ដប់ខ្លួនក៏យកស្រទាប់ជែកធ្វើជាគ្រឿងសម្រាប់បិទបាំងខ្លួនតែម្ដងទោះជាយ៉ាងនេះក្តីក៏ចៅស្រទោបជ័យស្វែងរកគ្រូដើម្បីខិតខំរៀនសូត្រដែរព្រោះមុននឹងស្លាប់ម្ដាយបានផ្ដាំផ្ញើឲ្យកូនគិតតែពីខិតខំរៀនសូត្រកុមារដ៏កំសត់នេះដែលក្រោយមកមានឈ្មោះថាចៅស្រទោបជ័យក៏បានសម្រេចពាក្យបណ្ដាំដូចសេចក្តីប៉ងប្រាថ្នានិយាយពីកូនស្រីសិទ្ធិភោគវិញដែលមានឈ្មោះថាកេសរមាលាហើយដែលរាប់ចាប់ចិត្តប្រតិបត្តិទៅចៅស្រទោបជ័យនាងក៏អង្វរឪពុកឲ្យបើកហាងលក់ទំនិញមួយឲ្យនាងនៅឯផ្សារដើម្បីឲ្យនាងអាចបំបត្តិទុកសេដ្ឋីភោគក៏យល់ព្រមនាងកេសរមាលាបានជួបនឹងចៅស្រទោបជីកដែលបន្ទាប់ពីបានត្រូវនាងកេសរមាលាចោទថាជាចោរដោយភ័ន្តច្រឡំក៏ប្រកបមុខរបរជាអ្នកលក់នំអាកោថ្ងៃពីឪពុករបស់ចៅស្រទោបជីកដែលបានចែកឋានទៅនោះក៏បានចាប់កំណើតថ្មីជាព្រះឥន្ទហើយជួយធ្វើអន្តរាគមឲ្យអ្នកលក់នំអាកោនេះគឺចៅស្រទោបជេកធ្វើឲ្យទៅជាមហាក្សត្រនៃនគរសាវត្ថីបុរីរៈតែម្ដងហើយមានព្រះនាមថាទេវវង្សកុមារព្រះចៅទេវវង្សកុមារបានរៀបការជាមួយនាងកេសរបុប្ផាប៉ុន្តែដោយសាករបងទៅឃើញថានាងកេសរមាលានៅតែមានចិត្តស្រឡាញ់ព្រះអង្គដោយស្មោះដោយឥតកែប្រែទេវវង្សកុមារក៏សពព្រះរាជហឫទ័យយកនាងធ្វើជាមហេសីទី1រីឯនាងកេសរបុប្ផានាងក៏សុខចិត្តធ្វើជាមហេសីទី2រឿងចៅស្រទោបជេកឬទេវវង្សកុមារនេះមានដំណើររឿងស្មុគស្មាញជាងនេះប៉ុន្តែខ្ញុំសូមសង្ខេបតែត្រង់គូសំខាន់ៗនៃរឿងតែប៉ុណ្ណោះ
ដូចជារឿងដែលលើកឡើងអំពីកម្មផលនៃលទ្ធិពុទ្ធនិយមអញ្ចឹងដែររឿងចៅស្រទោបជីកនេះរបស់កវីងិនចង់បញ្ជាក់អំពីហេតុផលឬបច្ច័យបរមត្ថនៃអំពើល្អនិងអំពើអាក្រក់តាមការកំណត់របស់លទ្ធិពុទ្ធសាសនាប៉ុន្តែតាមការពិតទៅរឿងនេះក៏លើកឡើងផងដែរអំពីទំនាក់ទំនងរវាងមនុស្សនិងមនុស្សតាមក្រិតក្រមលោកីយសច្ចៈយ៉ាងណាមិញពាក្យសន្យារវាងមនុស្សនិងមនុស្សគ្មានន័យអ្វីទាំងអស់គឺស្ថានភាពទេដែលកំណត់ជោគវាសនារបស់សត្វលោកនៅពេលសន្យាគ្នាមនុស្សពីរនាក់ស្ថិតនៅក្នុងស្ថានភាពមួយប៉ុន្តែពេលអនុវត្តវាមានស្ថានភាពមួយទៀតដែលធ្វើឲ្យពាក្យសន្យារលាយសាបសូន្យអស់ទៅវិញប៉ុន្តែអ្នកនិពន្ធខ្មែរជាច្រើននាសតវត្សទី19ទោះជាមានទស្សនៈប្រកបនិយមអំពីជីវិតយ៉ាងណាក៏ដោយក៏នៅតែជឿជានិច្ចទៅលើទ្រឹស្ដីកម្មផលបរមត្ថដែរព្រោះគេយល់ថាពិភពលោកយើងមានព្រះអាទិទេពព្រះឥន្ទ្រព្រះព្រហ្មប្រកបទៅដោយគតិយុត្តធម៌ជាអ្នកគ្រប់គ្រងទោះជាពិតឬមិនពិតក្តីអ្វីដែលគេតែងតែសង្កេតឃើញគឺថាទន្ទឹមនឹងផលបុណ្យវាមានកត្តាកំណត់មួយទៀតដែលអាចនាំទៅរកជោគជ័យនោះគឺបទពិសោធន៍ជាក់ស្ដែងនៅក្នុងជីវិតព្រមទាំងតម្រេះវិជានិងការកសាងបញ្ញារបស់តួអង្គម្នាក់ម្នាក់សូម្បីតែស្ដេចផែនដីក៏ចេញមកពីប្រភពនេះដែរគឺមិនមែនសុទ្ធតែចេញពីពូជអម្បូវងត្រកូលសត្វទាំងអស់នោះទេប៉ុន្តែមានតួអង្គម្នាក់ដូចនាងកេសរមាលានេះដែលមានចិត្តស្មោះត្រង់ជានិច្ចទៅលើចៅស្រទោបជេកទោះជាស្ថានភាពក្រឡាប់ចាក់យ៉ាងណាក្តីជំហរបែបនេះក៏មិនមែនជាទីតាំងអវិជ្ជមានអ្វីដែរតែជាគុណឧបការៈមួយដែលហាក់ដូចជាមិនសាបរៀបសោះទោះតែនៅក្នុងក្រិតក្រមលោកីយសច្ចៈដល់ឥតអសូរនៃពិភពលោកយើងនេះក៏ដោយ